ស្ដីបងប្អូននេះផ្នែកបាហ៊ីផ្នែកបាហ៊ីបាទថ្ងៃហ្នឹងទី17ខែ3ហ្នឹងវាចេញឲ្យចេញពីក្រោមមកទៀតអាវគ្គ2ហ្នឹងវាចេញពីលើឥឡូវវាចេញពីក្រោមមកទៀតនេះនេះក្រោមមើលនេះចេញក្រោមអត់ឥឡូវចាប់ផ្ដើមចេញក្រោមមកទៀតណានោះអោ2 3អានោះអាប៉ែមប៉ែមមកនេះចេញពីក្រោមមកទៀតបងប្អូនតែប៉ុណ្ណោះបងប្អូនមកមើលអានេះមួយទៀតមកមើលអានេះប្លែកឆ្នាំមុនចេញក្បាលនេះតែឆ្នាំនេះចេញកតុយនេះបាទក្បាលវាតិនចេញហ្នឹងហើយនៅកំពង់សោមបាទដូចកំពង់សោមបងប្អូនឃើញកំពង់សោមឃើញនេះមានឃើញចឹងអត់បងប្អូននេះចម្លែកប្លែកអស់ទាស់ចម្លែកប្លែកអស់ទាស់ហ្នឹងហើយបត់កកងែកងែកហ្នឹងហើយ នៀកកំពង់សោមបងប្អូនឃើញអ្នកណាទៅឃើញនៀកកំពង់សោមចឹងឯនេះក្បាលអត់ទាន់ចេញបាទហ្នឹងហើយឆ្នាំមុនក៏អានៀកចេញថ្ងៃនេះនៀកនៅកំពង់សោមបាទក្បាលនៅកំពង់ដូចនៅកំពង់សោមក្បាលនឹងចេញនៅណាបងប្អូនបាទហ្នឹងហើយក្បាលសង្ស័យចេញនៅអីគេខេតនៅថៃមួយហ្នឹងហ្នឹងហើយបាទបាទអរគុណច្រើនបាទ។